ដូចខ្ញុំប្រាប់វាថាយល់ហើយនឹងជឿអាពីរនឹងខុសគ្នាដាច់ចេះដាច់ចេះគាត់ថាដូចតែគ្នាស្អិតតតាតយល់បងប្អូនយល់កាលមុនវាអត់ដែរយល់យើងនឹងគេអត់ដែរមានណាបញ្យល់អត់យល់ដល់ពេលអត់យល់ចេះទៅឲ្យស្លុបស្លុបស្លុបមួយគេទៅដល់ពេលគេបញ្យល់មកអូម៉ែអារម្មណ៍យល់គឺអញ្ចឹងគឺបាក់ភ្លើងមកកន្លែងហ្នឹងវាល្ងិតមុនណាល្ងិតគេហៅថាជឿចេះតែទៅអើយតាមគេល្ងិតហ្នឹងណាជឿទៅអើយដល់ពេលក្រោយមកយើងយល់ហឹមអូអូអានោះយល់យល់ហើយនឹងជឿអាពីហ្នឹងខ្ញុំមកហៅអីបដូចមិនបានគឺថាបើបដូចភ្នំហើយនឹងដបោកមិនត្រូវវាស្តៀងដែរប៉ុន្តែមិនត្រូវគឺថាអាមួយទៅអាមួយនៅមកអត់ដូចភ្នំហើយដបោកទេមិនមិនធំហើយទូចអញ្ចឹងទេមើលលោកយាយខ្ញុំសួរយាយតិចមើលអាងឹតឆឹងហើយយាយបើកភ្លើងមកហើយអាងឹតហ្នឹងល្ងឹតឆឹងណានៅជាមួយភ្លើងភ្លឺហ៎មើលហ៊ានគិតមើលគិតកុំឲ្យវាស្អិតតតាត់ហ្នឹងមើលក្នុងផ្លូវអារម្មណ៍ហ៎មិនបងល្ងឹតដល់ពេលយាយបើកភ្លើងភ្លឹបមកអាងឹតទៅណាអាងឹតទៅបាត់ហើយយល់ហ៎អាជឿហ្នឹងងឹតឆឹងអញ្ចឹងយល់អត់ងឹតទៅឆឹងអញ្ចឹងហើយអាជុលហ្នឹងភ្លឺដូចគេបើកភ្លើងមកនោះយល់អត់បងប្អូនទាំងអស់គ្នាយល់អត់ហើយបើអត់យល់ទៅនឹងត្រូវសម្គាល់ដឹងថាអត់ទ្វាមនុស្សហើយអញអញអត់ទ្វាមនុស្សហើយដឹងអនុរុះហើយទុក្ខតេភពហើយទ្វាខួរមិនមែនជាទ្វាមនុស្ស